សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអបអរព័ត៌មានពី Channel ប៉ាញូបានរំលអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីប្រចាំថ្ងៃក៏ក្រើកមកលេចមុខសុទ្ធតែដារាល្បីៗចូលរួមក្នុងកម្មវិធីចេតនាជំមីងពិសេសចែកតបអាឡាក់ចែកពិច្ចសភានិង admin ជីចកកෝគ្នាឡើងសាហាវហ្មងដើម្បីឲ្យដឹងកាន់តែច្បាស់អំពីអបអរព័ត៌មាននេះសូមប្រិយមិត្តជួយ subscribe នឹង like ការពី }{|\text{ ឧទាហរណ៍ }}|\text{ ថ្ងៃទី25ខែធ្នូឆ្នាំ2021ម៉ោង3:00ចែកដាណាបានៀបចំការប្រគំតន្ត្រីនិងមានការចាប់រំវាន់ដល់ថ ोम អោចាមួយនៅដៃឡូអតីតចាករសាំងកាល់តេកព្រៃភ្នៅប្រមទាំងមានការចូលរួមពីសំណាក់តារានិងបុគ្គលិកជាច្រើនរូបបងកអប្បរិយាកាសនៅក្នុងកម្មវិធីនេះឡាងសបាយរីករាយខ្លាំងមែនទែន តារាល្បីៗនឹងមគលល្បីៗដែលបានមកចូលរួមទស្សនាចាក្នុងកម្មវិធីនេះមានដូចជាអ្នកនាងពេជ្រសភាអ្នកនាងស៊ូវីសាលោកថូមីហៅថាចេតបៈឡៈនិងកញ្ញាកៅសុបញ្ញាកញ្ញាប៉ាន់ស َيْ ពេចចាភេទខេតនិងអេតមីនជីងចော့រួមនឹងក្រុមតារាចម្រៀងប្រចាំក្រុមហ៊ុនដណ្ណាត្រីជាច្រើនទៀតក្នុងកម្មវិធីដ៏ធំនេះនិងសប្បាយរីករាយនេះ admin ចិញ្ចត់នៅនាងបិសភានឹងចេតបាលាប៉ះគ្នាកោលឡើងក៏ក្រើកហើយសាច់ផ្អល់ពេញឆាកតែម្ដងជាពិសេសមានការចូលរួមពីសម្ណាក់ពុកម៉ែបងប្អូនមកទស្សនាផ្ទាល់យ៉ាងច្រើនក៏កស្ទើមិនគួរជឿទៀតផងដែរมันត្រឹមតែប៉ុណ្ណោះទេចេតនាបានទម្លាយអារម្មណ៍រំភើបស្ទើមិនគួរជឿមួយទៀតថាក៏ដោយត្រឹមរយៈពេល3ម៉ោងប៉ុណ្ណោះមានអ្នកចូលមើលវីដេអូនៃការឡាយការប្រកួតតន្ត្រីចាប់រង្វាន់នេះ រហូតដល់ទៅជើងមលៀនវីយូបាត់តូហើយ។តាមមីអង្ដឹកកាន់តែច្បាស់សូមប្រិយមិត្តទស្សនិកជននៅកំរោញរូបភាពដែលខ្ញុំផ្ដិតចាញ់ពីការសប្បាយសបាយអំពីចារក្រុមតារាក៏ដូចជាបុគ្គលិករបស់ចេតដាណានិងបុគ្គលល្បីល្បីជាច្រើនទៀតបានចូលរួមក្នុងកម្មវិធីចេតដាណាដែលធ្វើកម្មវិធីមួយនេះធ្វើឲ្យមានការភ្ញាក់ផ្អើលអារម្មណ៍ជាខ្លាំងពីទស្សនិកជនប្រសិទ្ធិមានការចូលរួមពីសំណាក់ចេតតារាល្បីល្បីក៏ដូចជាតារាចម្រៀងនិងតារាសម្ដែង ជាពិសេសវត្តមានរបស់ចែកតប៉ាឡៈនិងអេតមីនជីងចော့គោល lang ផ្អល់ឆាកតន្ត្រីធ្វើឲ្យភ្ញៀវអ្នកចូលទស្សនាផ្ទាល់មានការសោកហូសុបាយពេញនឹងចែកដាណាបានបញ្ញាក់អារម្មណ៍ក៏ដូចជាធ្វើការ surprise ដល់បងប្អូនទេសនិកជននិងអ្នករៀបចំមកតាមវិធីដើមមូលបានប្រាប់ថាត្រឹមរយៈពេលទី3ម៉ោងទេអ្នកកំពុងតែឡាយគឺមានអ្នកចូលទស្សនារហូតដល់ទៅ1លាន view បាត់ទៅហើយនេះគឺជាចំនួនអ្នកមើលចាស់លឹះលប់ គំនិតដោះសបាយរបស់ចេះដានានេះចាដៃគូអាជីវកម្មរបស់ចេះដានានិងវត្តមានចាអ្នកធ្វើការងារចុះកងត្រាជាមួយចេះដានាគឺពុទ្ធជាសប្បាយរីករាយនិងរំភើបខ្លាំងណាស់ជាមួយនឹងវត្តមាននិងកម្មវិធីប្រគំនន្ត្រីចាប់ឆ្នោតនៅក្រមហ៊ុន NNP ចាដូច្នេះតែបតព័រមានតាកតងទៅនឹងរឿងនេះគឺមិនតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តានទៀតនោះសូមប្រញាប់មកចុច subscribe នៅឡាយ ចិនលីខ្ញុំសូមអរគុណនិងសូមគោរពលា